តើការប្រើប្រាស់ទៅលើសេវាកម្មពយាកណោតធ្វើឲ្យស្ត្រីមានការប្រែប្រួលនិងមានផលរំខានអ្វីខ្លះស្ត្រីគួរតែមានការយល់ដឹងទៅលើចំណុចទាំងអស់នេះមុននឹងជ្រើសរើសជាមួយនឹងសេវាកម្មពយាកណោតមួយចំនួនយកមកធ្វើការប្រើប្រាស់ចាតើតើនឹងការប្រើទៅលើសេវាកម្មពយាកណោតចាផលរំខានឬក៏ការប្រែប្រួលទី1គឺស្ត្រីអាចមានកូនបានទេចាអញ្ចឹងស្ត្រីនៅពេលដែលប្រើសេវាកម្មពយាកណោតគឺអាចមានកូនបានទេចាទី2គឺពាក់ព័ន្ធជាមួយនឹងបញ្ហារដូវនៅពេលដែលស្ត្រីប្រើសេវាកម្មវិជាកណោតវាអាចមានការប្រែប្រួលទៅលើការមករដូវសេវាកម្មខ្លះគឺអាចមានរដូវថែមទៀតដូចជាថ្នាំចាក់ឬក៏ដាក់កក្រោមស្បែកចាគឺអត់មករដូវទេហើយបើសេវាកម្មខ្លះទៀតអាចរដូវគាត់មកតិចតិចឬក៏រដូវរបស់គាត់រាងរអាក់រអួលអ្នកខ្លះធ្លាក់ឈាមរដូវច្រើនលើសថ្ងៃចា4 10ថ្ងៃទៅអ្នកខ្លះធ្លាក់មកតិចតិចទៅចាអ្នកខ្លះមកទៀងទាត់ដែរតែមកបែបតិចតិចចានិយាយទៅគឺវាមានការប្រែប្រួលទៅលើការមករដូវមកពួកអីដោយសារតែការប្រើសេវាកម្មពជាកណោតគឺវាពាក់ព័ន្ធជាមួយនឹងការប្រើទៅលើអរម៉ូនចាអញ្ចឹងនៅពេលដែលបំរិមានបំរែបំរួលទៅលើអរម៉ូនគឺធ្វើឲ្យស្ត្រីប្រែប្រួលទៅលើការមករដូវតែម្ដងចាចំណុចទី3គឺស្ត្រីអាចមានបញ្ហាស្ងួតទៅលើបរិវេណទ្វីមាសហើយអត់សូវមានចំណងក្នុងការរួមភេទនៅជាមួយនឹងដៃគូទេអាចបាត់បង់ចំណងក្នុងការរួមភេទហើយនឹងស្ងួតអត់សូវមានសំណើមអត់សូវមានទឹករំអិលរៀងពិបាកនៅក្នុងការរួមភេទនៅជាមួយនឹងដៃគូចាចំណុចទី4គឺស្ត្រីអាចប្រែប្រួលទៅលើរូបសម្រស់អ្នកខ្លះអាចធាត់ចាអ្នកខ្លះអាចលើសគីឡូចាអ្នកខ្លះទៀតស្បែកស្ងួតជួនកាលសក់ជ្រុះហើយមានស្បែកស្ងួតស្បែកស្អាប់ក្តៅក្នុងចាស្បែកក៏អត់សូវមានសំណើមអត់សូវភ្លឺថ្លាដែរសម្រាប់បើយើងនឹងទ្រុឌទ្រោមចារៀងចាស់ជាងវ័យបើសិនជាយើងថែអត់បានល្អចាអញ្ចឹងបងបងស្ត្រីមុននឹងជ្រើសរើសជាមួយនឹងសេវាកម្មពយាកណាតត្រូវទៅពិគ្រោះទៅឆែកសុខភាពជាមុនសិនមុននឹងសម្រេចចិត្តក្នុងការប្រើប្រាស់។